ស្វាគមន៍មកកានសប្តាហ៍ថ្មីជាមួយហ្គេមកំសាន្តសប្បាយសบายនៅក្នុងសប្តាហ៍នេះតារាកិត្តិយសស្រស់ស្អាតស្រស់សង្ហានឹងនាំអារម្មណ៍ទស្សនិកជនឲ្យផុតក្តីកង្វល់សើចសើចហៀរទឹកភ្នែកតើពួកគេអាចដណ្ដើមប្រាក់រង្វាន់ធំ5លានរៀលពីកម្មវិធីបានដែរឬទេសូមរីករាយទស្សនាទាំងអស់គ្នាសូមស្វាគមន៍មកកានកម្មវិធី Freshy Winner បាទជំរាបសួរទាំងពីរក្នុងបាទសួស្ដីយោចាបងប្អូនទាំងពីរបងប្អូនទាំងពីរបងប្អូនទាំងពីរខ្ញុំនិយាយថាអឺមិញលឺបងប្អូនទាំងពីរអើបងប្អូនក៏បានមកចង់តែក្មេងដែរហ្នឹងអញ្ចឹងអ្ហ៎ចាបើលឺចង់ជាមួយថិតអង្គទៅនិយាយចឹងអូនគ្នានៅក្មេងអញ្ចឹងអ្ហ៎បាទអូនអូនស្គាល់ពីយុយច្បាស្គាល់តែបងបងអត់ស្គាល់កម្មវិធី Freshy Venue ដូចអត់ស្គាល់ជួយច្បាអញ្ចឹងអញ្ចឹងមានកម្មវិធីយើងធ្វើលើស្ពានអត់ទេពីមុនពីមុនមកសារគឺកម្មវិធីពីមុនលើស្ពានគេកាត់ស្ពានមកដល់ហ្នឹងនេះបាទហ្នឹងហើយបងបងនិយាយពាក្យជ្រៅជ្រៅពីខ្ញុំជាអ្នកចំនួនក្រោយវាថាស្ដាប់អត់សូវយល់បាទទឹកពេញលោកសាទខោនៅជួយច្បាសាតែអញ្ចឹងបងដោយសារតែតារាកម្រិតទាំងពួករួមគាត់សឹកសឹងតែជាអ្នកដែលធ្លាប់ចូលរួមប្រកួតនៅក្នុងកម្មវិធីរបស់យើងចង់ដឹងបទពិសោធន៍វិញរតនាចាញ់ប្រហែលដងឆ្លះប្រហែលដងដែរតាំងពីប្រកួតមកគឺមិនដែរចាញ់មិនដាច់ចាំទេបាទចុះលោកមុនថាមកក៏អើមកទូអត់បានលុយមិនបានលុយអត់បានលុយទេមិនដាច់ចាំអូឈ្នះតែអត់បានលុយថាមនុស្សលោកលោកទេឥឡូវបានហើយព្រេចបានស្នាមការតាំងចិត្តរបស់គាត់និងសន្ទុះនៃការប្រឹងប្រែងរបស់គាត់គឺមិនលែងសាច់ទេគាត់ប្រឹងគឺប្រឹងអស់មកទំហឹងកន្លះចុះព្រេចនឹងដៃគូឥឡូវខ្ញុំសូមឲ្យនាតគាត់និយាយព្រោះគាត់អត់សូវបាននិយាយបាទមកថ្ងៃនៅឃើញរហូតអត់សូវអេបាទមកញុំអត់សូវសង្ឃឹមឲ្យបងតែគ្រាន់ថាដឹងតែប្រឹងអស់ពីសមត្ថភាពតែជឿជាក់លើបងព្រេចឯងបាទដូចថ្ងៃនេះដូចមកដូចរៀងប៉ែវប៉ែវវិញរៀងប៉ែទាំងនេះវិញចាំឈ្មោះគ្នាតាមផ្លូវដើរដើរបាទឥឡូវបងស្អីខាងរៀនអត់សឹកជឿដៃគូរបស់គាត់ទេដោយសារយប់មិញម៉ោង3ខ្ញុំຕົកចិត្តលើស្វាមីបងប៉ុន្តែអត់ຕົកចិត្តលើពីអ្នកគាត់ព្រោះពីអ្នកគាត់ជឿខ្លាំងបាទអញ្ចឹងអត់ដឹងថាខ្ញុំសង្ឃឹមប្រហែល100បាទសង្ឃឹមត្រែសង្ឃឹមឲ្យច្រើនព្រោះអាហ្នឹងវាជាការជំរុញទឹកចិត្តត្រូវអូខេពីអ្នកនឹងចង់បានលុយមកដកលុយឲ្យគេបាទឲ្យហើយឲ្យប្រហែលលានខ្ញុំប្រហែលធំប្រហែលលាន5លានចង់ចង់ប្រាប់ថាដូចជាមានឧបករណ៍ទេតុងមួយឆក់យើងអត់ដឹងសប្តាហ៍នេះព្រោះអីហ្គេមថ្មីអត់ទេគាត់ថាកំបងអត់ដឹងដល់ទេនោះសៀសនោះនៅសៀសនោះនេះជាដែរហ្នឹងផ្សេងដែរមែនអត់ទេបានហើយតោះឥឡូវខ្ញុំមានរបស់លក់វិញដោយសារតែថ្ងៃនេះយើងឆ្នាំថ្មីយើងមានកដោជូនទៅដល់តារាគ្រូទាំងគ្រូដើម្បីអីបន្ថែមនៅកម្លាំងស្មារតីមុននឹងប្រកួតប្រជែងព្រោះថាខ្លាចគាត់ចាញ់ចាដូច្នេះសូមអញ្ជើញបងលីមិនហូសូមអញ្ជើញលីមិនហូខាងណាមកអូនៅណាអូនេះអាអូអានេះលីមិនហូ BA ប្រយ៉ាងពីណាទៅក៏ប្រយ៉ាងហ៎ខ្ញុំមកចង់យកវេរគីលែនអ៊ំសាយវ៉ារ៉ាទីណេមស្វាងតិចសើសើដែរមិនដឹងមិនដែរសើសើដែរអឺក្រូចច្បាច់ក៏បានផ្លែប៉េះក៏បានបាទជួអែមជួអែមដូចគ្នាអូអានេះក្រូចអូអត់មានក្រូចមួយទៀតបាទញ៉ាំមួយណាក៏បានដូចបងខ្ញុំអត់ចេះគោះបងអឺអត់ទេឲ្យខាងចាំតិចទៀតទៅក្រោយតិចបាត់ស្ដាមទៅខាងហ្នឹងគឺមានខាងអ្នកមេកអាប់ហ្នឹងគឺជួគោះបានហើយមេកអាប់នោះភេទទី3មកភេទទៀតមកចេះគោះហើយនេះហើយយើងស្វាងយើងដល់ឈ្នះហ្មងអឺមានការខ្វះខាតលុយកាក់អីខ្ចីខ្ញុំណាអត្រាការប្រាក់ទៅតាម100ការដល់70ឥឡូវនេះឥឡូវនឹងຕ້ອງទីនឹងការប្រាក់ល្អល្អម្បងមិនទៅមកគិតនឹងច្រើនពេកគិតមើលខ្លួនឯងឥឡូវចង់នឹងអារម្មណ៍តារាគេយល់តិចបន្ទាប់ពីយើងញ៉ាំទឹកផ្លែឈើ Freshy ហើយយ៉ាងណាដែរទេសាជូអែមឆ្ងាញ់ជូអែមរសជាតិដូចគេដែរមិញរសជាតិក្រូចបងចាក្រូចច្របាច់ចាមានគ្រប់គ្រប់ក្នុងនឹងឆ្ងាញ់ណាវីតាមីន C រតនាមានភាសាមិញគេថាមានអត់ចុះរតនានោះអត់មានណាអូមានដែរតារាញ៉ាំផ្លែប៉េះមិញនឹងច្រឡំផ្លុំពាក់នឹងផ្លុំចាចង់ផ្លែមិញមិនដែរអត់ខ្ញុំខ្ញុំបាទពេលដែលខ្ញុំញ៉ាំហើយគេយូសឺតសាយកបាយទីមកនេះយើងមានដងយើងមិនបាច់ចាក់បាយពិធីកសួរហ្នឹងហើយចាបងដឹងខ្លួនបងឆ្លាក់ខ្លួនឯងតែកុំឲ្យគេកាត់លុយគឺថាសម្រាប់ខ្ញុំបាទគឺបាទអភ័យទោសខាងនេះកាត់ផងបងកាត់មិនទេបងប្អូននៅវគ្គនេះសូមអញ្ជើញខ្ញុំទោសខ្ញុំសូមកាត់ចូលតែមកប៉ុណ្ណឹងបាទនៅវគ្គក្រោយគឺមានការប្រកួតជាច្រើនទៀតបាទតែមកតែមកខ្ញុំមិនបាទគឺខ្ញុំញ៉ាំ
្រេស៊ីតឡាចដោយសារអីខ្ញុំចង់ឲ្យការលេងហ្គេមមកខ្ញុំថ្ងៃនេះគឺពូពេញដោយភាពផ្អែមបាទអរគុណច្រើនដែលវាក្រោយគឺជាការពូដោយសេចក្តីឈាមមិនខ្ញុំចង់តតតទៀតផងមកបាទបាទបាទសូមបាទសូមអរសូមអរគុណចាអរគុណច្រើនអរគុណតតតក៏យកតែ4រូបសម្រាប់ការបញ្ចេញនឹងមតិមុនអរគុណហើយទៅតែបន្តទៀតបន្តនោះគឺសូមសម្រាប់បុត្រសិស្ស